សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតបន្តទៀតជាមួយនឹង English Conversation ការសន្ទនាភាសាអង់គ្លេស Clay Unit 22 នេះគឺជាមេរៀនទី 22 ហើយប្រធានបទថ្ងៃនេះយើងនិយាយអំពី What does he look like ណា What does he look like អញ្ចឹងសួរថាតើគាត់មានរាងរៅយ៉ាងម៉េចឬក៏តើគាត់មានរូបរាងបែបណាណាគេសួរសម្គាល់មនុស្សណាអញ្ចឹងក្នុងការសន្ទនានេះមានស្រីនុចគាត់ជាមួយនឹងបុគ្គលិកនៅកន្លែងរ៉េស្តុរ៉ង់ហើយនឹងមួយទៀតគឺនៅក្នុងមេរៀននេះគឺមានការសន្ទនាមានពាក្យពេចន៍ថ្មីៗនិងវិញ្ញាណវិជ្ជាករខ្លីៗនៅខាងក្រោយបំផុតនៃមេរៀនអូខេតោះយើងមើលជាមួយគ្នា អញ្ចឹងវត្តដាស់ហ៊ីលុកឡាយណាតើគាត់មានរូបរាងមិនទៅឬក៏គាត់មានលក្ខណៈមិនទៅណាដើម្បីសម្គាល់អូខេឥឡូវយើងមើលអញ្ចឹងបុគ្គលិកនៅកន្លែងរេស្តុរ៉ង់ហ្នឹងគាត់សួរ Good morning, can I help you? ណា Good morning, can I help you? អញ្ចឹងអរុនសួស្តីតើមានអ្វីឲ្យខ្ញុំជួយទេឬក៏ខ្ញុំអាចជួយអ្នកបានទេខ្ញុំអាចជួយអ្វីអ្នកបានទេណា Can I help you? រួចហើយស្រីនុចណាស្រីនុចគាត់ថា yes I'm looking for someone ណា looking for ហ្នឹងបើប្រែថាស្វែងរកឬក៏រកណា looking for someone មានថាស្វែងរកអ្នកណាម្នាក់ឬក៏រកអ្នកណាម្នាក់ យ៉ាង yes I'm looking for someone ចាខ្ញុំកំពុងតែរកមនុស្សម្នាក់ឬក៏ខ្ញុំកំពុងតែរកគេម្នាក់ណា យ៉ាង someone ហ្នឹងបើប្រែថាមនុស្សម្នាក់ក៏បានគេម្នាក់ His name Nang ណា ឈ្មោះរបស់គាត់គឺ Nang ណា His name is Nang ប៉ុន្តែគេសេកាត់ទៅជា His name is Nang ឈ្មោះរបស់គាត់គឺ Nang I'm afraid I miss him ណា I'm afraid នឹងបើប្រែថាខ្ញុំបារម្ភគណៈគេប្រាប់ពាក្យ I'm afraid បើប្រែថាខ្ញុំបារម្ភ I miss him នឹងមានន័យថាខ្ញុំខកខានមិនបានជួបគាត់ឬក៏ខ្ញុំខ្លាចតែគាត់ទៅបាត់មែនទៅបាត់ហើយខ្ញុំអត់បានជួបណា មីស កន្លែងនេះគឺខកខានមិនបានជួបណា I'm afraid ខ្ញុំបារម្ភខ្លាច I miss him ខ្ញុំខកខានមិនបានជួបគាត់ កន្លែងនេះមិនបកប្រែថានឹកទេណា ដោយសារតែមានប្រយោគនេះគឺទម្រង់ថាខ្ញុំខ្លាចអត់បានជួបគាត់ Staff bokolek nung kot sa well what does he look like ne okay chang what does he look like ta kot mean rup rieng baep na rư ko kot mean rup rieng mịch prab khnyom mơ ne what does he look like chang na chang kot su ta ta kot mean rup rieng rư ko rieng rau mịch ma chuay prab khnyom tịch mơ okay rư hai noch kot ban okay let's see nung mane tha let me think na doy ta khnyom som kit ntik san na kana pi let's see nung sma nung pi let me think som kit ntik na អញ្ចឹង he បានគាត់ឆ្លើយថា he is about 25 i guess អញ្ចឹង i guess នឹងបើប្រែថាខ្ញុំគិតថាណាឬក៏តាមខ្ញុំគិតកន្លែងនេះ he is about 25 ណា he is about 25 បើប្រែថាគាត់មានអាយុ ប្រហែល 25 ឆ្នាំ i guess ណាតាមខ្ញុំគិតណាឬក៏តាមខ្ញុំស្មានណា i guess តាមខ្ញុំគិតឬក៏តាមខ្ញុំស្មាន he is pretty tall គាត់ ខ្ពស់ខ្លាំងគាត់ខ្ពស់ណា with curly hair ណា with curly hair មានសក់ណាដោយមានសក់រួញអញ្ចឹងទៅ okay អញ្ចឹង staff គាត់ថា oh are you Sreynoch oh អញ្ចឹង អ្នក ឈ្មោះ Sreynoch មែនទេ oh are you Sreynoch oh អញ្ចឹង តើ អ្នក ឈ្មោះ Sreynoch មែនទេ តើ អ្នក ជា Sreynoch មែនទេ កន្លែងហ្នឹង មានអី អញ្ចឹង ណា ចឹង noch គាត់ថា yes that's right ចាស់ ត្រូវ ហើយ ចាស់ នោះ គឺ ត្រូវ ហើយ មែន ចាស់ ត្រូវ ហើយ ណា អញ្ចឹង តទៅ ទៀត អញ្ចឹង staff គេ បាន សួរ ថា he asked for you a few minutes ago ណា ask for ឲ្យ សួរ រក ណា អូខេ អញ្ចឹង គាត់ ណា គាត់ បាន សួរ រក អ្នក ណា ប្រហែល នាទី មុន នេះ ណា គេ មុន នេះ បន្តិច a few minutes ago បើ ថា មុន នេះ បន្តិច ឬ ក៏ ប្រហែល នាទី មុន នេះ ណា Jang I think he is in the restaurant. Jang khnyom kut tha kwat neu knong phojaniyathan neu lai te na. I think he is in the restaurant. Anjang khnyom kut tha kwat neu knong phojaniyathan. Anjang noch kut tha thanks. Okun chran. I'll go look for him na. Jang go look nung keu bo bae rok meul na khnyom te ro meul kwat na. I go and look for him na. Jang thanks okun. Okun chran. I'll go and look for him ខ្ញុំនឹងទៅរកគាត់ឬក៏ខ្ញុំទៅរកមើលគាត់
chẳng tới chẳng please go this way and turn right chẳng staff bọn có thá xôm tới tạm phần này nè please go this way and turn right ha xôm tới tạm phần này hai bọt bọt đầm nà phô dân đi thang cái thùng ok nói cho số which floor ta chọn mùi nà staff có thá this floor mà này thá chọn này anh nè chọn này anh chẳng á chẳng sẽ nói cho thanks a lot xôm ô côn tràn okay okay ឥឡូវយើងចាប់ការមើលការសន្ទនាហើយយើងមើលចំណាំបន្តិចចឹង look for someone មានន័យថា look for someone មានថារកអ្នកណាម្នាក់ណាដល់ពេលទៅពេលខ្លះគេប្រើ looking for to be looking for someone ណារកអ្នកណាម្នាក់ឬក៏ស្វែងរកអ្នកណាម្នាក់ណា look for someone ឬក៏ someone បបែរអ្នកណាម្នាក់ក៏បានបបែរថាគេក៏បានណារកគេម្នាក់ I'm afraid I miss him ណា I miss him នឹងមកមិនមែនបបែរខ្ញុំនឹកគាត់ទេបបែរថាខ្ញុំមិនបានជួបណាអញ្ចឹង I'm afraid បបែរថាខ្ញុំខ្លាចឬខ្ញុំបារម្ភខ្លាចខ្ញុំមិនបានជួបគាត់ណាពួកមានការបញ្ញាប់ត្រូវនិយាយមួយគាត់ហើយបើគាត់ទៅបាត់វាពិបាកច្រើនថ្ងៃអត់គាត់មកវិញយូរធរអញ្ចឹងណា I'm afraid I miss him ខ្ញុំខ្លាចបារម្ភខ្លាចមិនបានជួបគាត់ណាខ្លាចឬក៏ខ្ញុំបារម្ភខ្លាចគាត់ទៅបាត់ពេលខ្លះយើងអាចនិយាយអញ្ចឹងក៏បានដែរ I guess បើពាក្យថាខ្ញុំគិតថាឬក៏ខ្ញុំយល់ថា I guess ណាខ្ញុំគិតថាឬក៏ពេលខ្លះបើប្រែថាតើបើតាមខ្ញុំគិតបើដាក់ពីក្រោយយើងបើប្រែថាបើតាមខ្ញុំគិតណា ask for បើសួររកអ្នកណាម្នាក់ ask for someone សួររកអ្នកណាម្នាក់អូខេអញ្ចឹង look for ដើររកដល់ពេល ask for សួររកណាអូខេអូខេ to describe someone ណាដើម្បីរៀបរាប់ពីនរណាម្នាក់គឺយើងប្រើយើងរៀបរាប់ទីមួយគឺ appearance ណា appearance គឺបបែរូបរាងខាងក្រៅ age អាយុណា hair អំពីសក់ហើយនឹង head បបែកម្ពស់ណា height ខ្ពស់ដល់ពេល head កម្ពស់ណាឬក៏ dress color អូខេអញ្ចឹងនេះគឺជាចំណុចដែលយើងគួរចងចាំនៅពេលដែលចង់សួររកអ្នកណាម្នាក់យើងអាចសួរយើងរៀបរាប់អំពីអ្នកណាម្នាក់គឺរៀបរាប់អំពីលក្ខណៈខាងក្រៅរបស់គាត់រូបរាងខាងក្រៅរបស់គាត់ដែលហៅថា appearance ហ្នឹងហើយនឹងសួរពីអាយុសួរពីប្រភេទសក់ឬក៏សក់ពណ៌អីចឹងទៅឬក៏សួរកម្ពស់ឬក៏សួរអំពីពណ៌សម្លៀកបំពាក់ហៅ dress colors អូខេអញ្ចឹងដល់ពេលអញ្ចឹងទៅងាយស្រួលក្នុងការចំណាំឥឡូវយើងមើលចំណាំបន្តិចអង្គរវេយ្យាករណ៍បន្តិច askingsomeone's general appearance ណាសាកសួរណាលក្ខណៈខាងក្រៅទូទៅរបស់អ្នកណាម្នាក់អញ្ចឹងសាកសួរពីលក្ខណៈខាងក្រៅដើម្បីចំណាំណាអញ្ចឹង what does he look like អ្នកនេះឃើញមិញហើយតើគាត់មានរូបរាងបែបណាឬក៏គាត់មានរាងរៅម៉េចណាអូខេអញ្ចឹងយើងអាច he is pretty tall pretty បបែរថាណាស្មើនឹងពាក្យ very អញ្ចឹងគាត់ខ្ពស់ណាណាណា with red hair ហើយមានសក់ពណ៌ក្រហមអញ្ចឹងទៅអញ្ចឹងយើងអាចសម្គាល់ថាតើគាត់ជាអ្នកណាណា He is not very tall and thin គាត់មិនសូវជាខ្ពស់ទេហើយស្គមណា thin ស្គមណា thin Does he wear glasses អញ្ចឹងតើគាត់ពាក់វ៉ែនតាទេ Does he wear glasses តើគាត់ពាក់វ៉ែនតាទេណា No he doesn't ទេគាត់មិនពាក់វ៉ែនតាទេ Yes he lookdoes he wear glass ណាបើសិនជាគាត់ពាក់វ៉ែនតាយើងឆ្លើយថា yes he does ណាអញ្ចឹងអាកន្លែងចំណាំប៉ាសួររនណាម្នាក់សួររឿងពាក់វ៉ែនតានឹងមិនពាក់វ៉ែនតាងាយស្រួលចំណាំដែរណាព្រោះអាចសង្កល់បានច្រើន does he has a mustache ណា mustache ពុកមាត់ណាពុកមាត់អញ្ចឹង does he have a mustache តើគាត់មានពុកមាត់ទេណាតែបើថាយើងថា yes he does ឬក៏ he has a mustacheNo, he doesn't. นะบัสันก็มีปุกมอดเต้ยิงคล้ายท่าน No, he doesn't. Okay. How old is she? นะปังหาอายุเวสรูลจำนำได้ยังเฟื่อยังไอสมกอลบานนะ How old is she? ตานี้ยังมีอายุประมาณ She's about 25. นะยังไอชลาย She's about 25. นี้ยังมีประหารอายุมาเพย์ปรำชนำนะเกดะShe's about 25 years old. ยังใหญ่จังกับบ้านได้ปัตตาได้สาเกสูอายุปีมกหายยังชลายท้าจีจำนวนเลขแต่มดอง She's about เนียงประหายจีมีอายุมาเพย์ปรามชนำ She's in her 20s นะ She's in her 20s บ่ายยังอันดังอายุจุบ้ายังดังท้า She's
in her 20s មានន័យថានាងនៅជួអាយុ20ណាជួអាយុ20មានន័យថាពី20គត់រហូតដល់29ណាអញ្ចឹងមិនក្រោម20មិនលើស20ទេមិនលើស30មិនលើស29ទេ How long is her hair? How long is her hair? តើសក់របស់គាត់វែងប៉ុណ្ណាឬជឿឬក៏មានន័យថាគាត់សក់វែងមែនទេ How long is her hair? ណាអញ្ចឹងយើងអាចឆ្លើយ It's short ឬក៏ It's short length ឬក៏ It's medium length ណាវាមានប្រវែងវែងឬក៏វាមានប្រវែងមធ្យមណាចង់និយាយប្រវែងរបស់សក់ហ្នឹងណា What color is her hair? តើសក់របស់នាងពណ៌អីណា What color is her hair? She has black hair ឬក៏ It's black យើងបើសិនយើងឆ្លើយ She គឺត្រូវតែ has book black hair ដល់ពេលយើងថា It is black ណាឬក៏ It's black អសកាត់វាអញ្ចឹងទៅណា How tall is she? តើនាងមានខ្ពស់ប៉ុណ្ណាណា How tall ហើយខ្ពស់ប៉ុណ្ណា How tall is she? តើនាងខ្ពស់ប៉ុណ្ណាឬក៏មានកម្ពស់ប៉ុន្មានអញ្ចឹង I think she is 1.65 centimeter ឬក៏ I guess guess it ខុសហើយ guess នឹងគឺទៅសេជាមួយ s guess នឹងគឺ s នឹងបបែថាខ្ញុំគិតថាឬក៏ខ្ញុំទាយថាកន្លែងនេះបបែថាខ្ញុំគិតថាឬក៏ខ្ញុំសន្និដ្ឋានថា she is 1.65 centimeter នាងមានអាយុ 1.65 ណាអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានសូមខ្ញុំចាប់តែប៉ុណ្ណេះសម្រាប់មេរៀននេះសូមជម្រាបលាសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់